ជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះថ្ងៃទី19ខែ4 2025បាទមកមើលកូនជ្រូកយើងចំនួន4ក្បាលកើតបានមួយសម្បុកហើយពុកម៉ែបងប្អូនបាទកើតបានប្រហែលជាមួយអាទិត្យជាងមួយអាទិត្យហើយបងប្អូនបាទចិត្តពីអាទិត្យហើយដឹងហ្នឹងហើយអត់បានថតដោយសាររវល់ពេកពុកម៉ែបងប្អូនបាទសាររវល់ពេកហើយនេះកើតបាន4ក្បាលបាទមេមួយនេះកើតបាន4ក្បាលហើយនៅមេមួយទៀតពុកម៉ែបងប្អូនបាទនៅមេមួយទៀតមិនទាន់បានកើតនៅឡើយទេបាទនេះបានញី2ឈ្មោល2ពុកម៉ែបងប្អូនបាទញី2ឈ្មោល2បាទស្អាតហ្នឹងបងប្អូនបាទមានឆ្នោតមានខ្មៅបងប្អូនបាទមានឆ្នោតមានខ្មៅហើយបងប្អូនច្រើនណាស់តេមកបាទតេមកចង់បានកូនជ្រូកយកទៅចិញ្ចឹមបាទហើយជ្រូកគឺជ្រូកក្នុងស្រុកចិញ្ចឹមបែបលក្ខណៈគ្រួសារពុកម៉ែបងប្អូនបាទហ្នឹងហើយបងប្អូនដែលយកពីខ្ញុំទៅច្រើនបាទហើយតែមកខលមកក៏មានដែរប្រាប់ថាបងអើយកូនជ្រូកដែលយកពីបងឯងទៅកើតកូនកើតចៅលើល្អណាស់បាទហើយស្ទើរតែជ្រូកល្អបាទហ្នឹងហើយរកប្រាប់ទៅពុកម៉ែបងប្អូនដែរបើពុកម៉ែបងប្អូនណាត្រូវការចង់បញ្ចេញបាទចង់បញ្ចេញចង់អីតាក់ទងមកតាមលេខទូរស័ព្ទខ្ញុំមកបងប្អូនបាទមកចង់បញ្ចេញព្រោះខ្ញុំនេះក៏ត្រូវការជ្រូកច្រើនដែរបងប្អូនបាទត្រូវការជ្រូកដើម្បីចែកចាយទៅពុកម៉ែបងប្អូននិយាយទៅយើងបង្កើតជាក្រុមបងប្អូនបាទបង្កើតជាក្រុមបងប្អូនណាយកទៅខ្ញុំទៅហើយចង់បានកូនបានចៅហើយចង់បញ្ចេញចង់អីក៏តាក់ទងមកខាងខ្ញុំវិញមកបាទតាក់ទងមកខាងខ្ញុំវិញមកបើចង់បញ្ចេញកូនយកទៅធ្វើពូជបន្តហ្នឹងហើយលក់ចែកជូនពុកម៉ែបងប្អូនធានាមិនឲ្យជន់ឈាមទេបាទមិនឲ្យជន់ឈាមបាទហេតុអ្វីថាមិនឲ្យជន់ឈាមគឺយើងមិនដាក់មេមកសបុកហ្នឹងមានកូនឧបមាថាកូនឈ្មោល2ញី2អញ្ចឹងយើងមិនអាចយកក្នុងមេតែមួយហ្នឹងដាក់ឲ្យបងប្អូនបានទេបាទយើងយកឧបមាថាមេហ្នឹងមួយយើងយកមេផ្សេងបាទយកឈ្មោលផ្សេងយើងដាក់មេហ្នឹងទៅហើយយកអាឈ្មោលមេផ្សេងទៅអញ្ចឹងណាបងប្អូនបាទសបុកផ្សេងគ្នាអញ្ចឹងគឺវាឲ្យជន់ឈាមគ្នាទេបងប្អូនបាទជន់ឈាមបើយើងដាក់សបុកតែមួយគ្នាមកថាវាកើតមកសបុក4ក្បាលអញ្ចឹងមានញីមានឈ្មោលយើងយកមកសបុកហ្នឹងយកទៅលក់ឲ្យបងប្អូនយកធ្វើពូជអាហ្នឹងគឺប្រាប់ថាជ្រូកជន់ឈាមហើយហ្នឹងជ្រូកទៅពេលជ្រូកជន់ឈាមហេតុអីបានជ្រូកជន់ឈាមដោយសារវាកើតមកមេតែមួយបាទមេតែមួយអញ្ចឹងវាជន់ឈាមហើយយើងយកទៅអញ្ចឹងក៏វាល្អដែរបងប្អូនវាធ្វើវាក្រិនបាទធ្វើឲ្យវាក្រិនជ្រូកឈឺច្រើនអញ្ចឹងណាបាទក្រិនឲ្យឈឺច្រើនអញ្ចឹងគឺខ្ញុំលក់ខ្ញុំធានាឲ្យពុកម៉ែបងប្អូនបាទធានាឲ្យពុកម៉ែបងប្អូនមិនចេះតែលក់យកតែលុយទេបាទហើយចង់បានលុយដូចតែគ្នាទេមនុស្សយើងបាទប៉ុន្តែយើងលក់ធ្វើម៉េចឲ្យមានភាពស្មោះត្រង់បាទមិនលក់ជ្រូកឈឺឲ្យទៅអតិថិជនបាទធានាជ្រូកមានគុណភាពល្អបាទយើងយកទៅធ្វើពូជគឺល្អតែម្ដងបាទអរគុណសម្រាប់ការចូលទស្សនាទាំងអស់គ្នាបាទត្រូវការជ្រូកតាក់ទងតាមលេខទូរស័ព្ទបាទនៅជាប់នឹងវីដេអូហើយនឹងពុកម៉ែបងប្អូនណាដែលមានជ្រូកទៅការបញ្ចេញបាទទៅការបញ្ចេញដែលយកពីខ្ញុំទៅការបញ្ចេញតាក់ទងមកខាងខ្ញុំមកបាទតាក់ទងមកខាងខ្ញុំមកខ្ញុំនឹងជួយរកទីផ្សារឲ្យពុកម៉ែបងប្អូនបាទអរគុណ